ហេតុអ្វីមនុស្សត្រូវរៀបការមនុស្សចាំបាច់ត្រូវតែរៀបការព្រោះតែមូលហេតុដូចខាងក្រោមនេះកសាងគ្រួសារមួយដោយមានការទទួលស្គាល់ពីច្បាប់ពីប្រពៃណីនិងសង្គមបង្កើតនិងចិញ្ចឹមបីបាច់ថែរក្សាកូនដើម្បីបន្តពូជពង្សវង្សត្រកូលធ្វើឲ្យអ្នកដែលជាស្រឡាញ់មានចិត្តសប្បាយរីករាយផ្ដល់កិត្តិយសដល់គាត់រៀបការអាចមានហេតុផលផ្សេងផ្សេងទៀតប៉ុន្តែចំណុចដែលសំខាន់ត្រូវតែចងចាំគឺជាការរួមរស់ស្របច្បាប់រវាងប្រុសហើយនិងស្រីការរៀបការមានសារៈសំខាន់ណាស់ព្រោះវាជាសញ្ញានៃការចាប់ផ្ដើមនៃជីវិតគ្រួសារថ្មីគូស្វាមីភរិយាថ្មីមានទំនួលខុសត្រូវដូចខាងក្រោមរក្សាទំនាក់ទំនងក្នុងគ្រួសារឲ្យល្អប្រកបដោយសុភមង្គលរៀបចំនិងអនុវត្តផែនការគ្រួសារដោយត្រូវមានមុខជំនាញដើម្បីរកការងារធ្វើរក្សានិងរៀបចំគេហដ្ឋានឲ្យបានស្អាតមកឈឺក្បាលអញ្ចឹងបូដេមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់និងមានអនាម័យរក្សាទំនាក់ទំនងល្អនឹងយកយល់ចំពោះសាច់ថ្លៃនិងញាតិមិត្តជិតឆ្ងាយលើកកម្ពស់សុខភាពគ្រួសារគោរពនិងទទួលខុសត្រូវយកយល់និងរក្សាគ្រួសារគ្រប់ពេលវេលា